បាទសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានមកតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពរាប់អានបាទសម្រាប់ថ្ងៃនេះមានព័ត៌មានមួយទៀតបាទមានចំណងជើងថានារីលក់លេតាមអនឡាញ Live វីដេអូប្រមាថប្រុសបាទខ្មែរ 70% ជាប់តែគុកចេញវីដេអូសំទោសជាសាធារណៈបាទតាមដានទាំងអស់គ្នាបាទមហាជននៅលើបណ្ដាញសង្គមសម្ដែងការខឹងសម្បារជាខ្លាំងបន្ទាប់ពីនារីឈ្មោះថាចាឌីលោកបន្លៃរមៀតបានចេញប្រមាថទៅលើបេកូឡាញយ៉ាងដូចនេះថាកំពុជាខ្មែរថោកទាបនេះបានអាប្រុសខ្មែរ 70% ជាប់តែគុកទេចិនយួនធ្វើថៅកែអស់ហើយហើយធ្វើកញ្ចេះចិនយួនតើរាល់ថ្ងៃមើលទៅបាទរោងចក្រក៏រោងចក្រចិនហើយមានស្អីប្រទេសរលាយរលត់ដោយសារតែមនុស្សប្រុសដូចពួកឯងបាទបាទមក clear នេះអស់តោះតែម្ដងពួកម៉ែបងប្អូនវាពិចារណាទាំងអស់គ្នាបាទក្នុងនោះផងដែរបាទកណ្ដាល Facebook ចាយឌីលោកបន្លៃរមៀតក៏បានបញ្ចេញវីដេអូសំទោសជាសាធារណៈថានាងពិតជាគ្មានបំណងបាត់មើលងាយសង្គមទាំងមូលឡើយគឺនាងឆ្លោះបាត់តែជាមួយនឹងបុគ្គលតែម្នាក់ប៉ុណ្ណោះប៉ុន្តែក៏ជ្រុលមាត់ហើយនាងក៏បានបញ្ជាក់ថានាងគឺជាកូនខ្មែរមិនមែនជាជនជាតិវៀតណាមដោយតាមការលើកឡើងរបស់មហាជនឡើយបាទសូមទស្សនាវីដេអូខាងក្រោមទាំងអស់គ្នាបាទបាទកុំអោយខាត់ពេលសូមទស្សនាវីដេអូតែម្ដងបាទមុននឹងធ្វើការទស្សនាវីដេអូបាទកុំភ្លេចជួយ like និង share បាទចុចប៊ូតុង Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជាបន្តបន្តទៀតបាទសូមទស្សនាវីដេអូទាំងស្រុងទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាចាចាថ្ងៃនេះខ្ញុំចេញคลิปមកคล้ายๆស្រួលបងប្អូនស្ដាប់ណាយកមិញខ្ញុំឡាយវាវែងពេកនឹងចិត្ត1ម៉ោងខ្ញុំចេញคลิปនេះខ្ញុំបកស្រាយពីវីដេអូដែលគេយកទៅផុសក្នុងเพจក្នុង YouTube អីហ្នឹងណាតែត្រឹមតែវីដេអូคล้ายๆតែខ្ញុំនិយាយភាសាថាតាមកពិតខ្ញុំចង់ជេរបុគ្គលទេហើយនឹងមនុស្សមួយចំនួនប៉ុន្តែខ្ញុំជ្រុលមាត់បានបោះពាក្យសម្ដីមកមកថាជាពួកអញ្ចឹងខ្ញុំថ្ងៃនេះមកឡាយវីដេអូខ្លីៗមកនិយាយសុំទោសហើយឡើយខ្ញុំលើកដៃរៀបតបសុំទោសពុកម៉ែបងប្អូនទាំងអស់គ្នាកុំខឹងខ្ញុំកុំស្អប់ខ្ញុំហើយបើខ្ញុំសុំទោសពុកម៉ែបងប្អូនមិនលើកលែងទោសឲ្យក៏ខ្ញុំមិនដឹងធ្វើមិនដែរប៉ុន្តែដូចខ្ញុំបាននិយាយមិនអញ្ចឹងថាខ្ញុំនិយាយមនុស្សមួយចំនួនប៉ុន្តែវាជ្រុលមាត់ណាឥឡូវខ្ញុំចេញคลิปសុំទោសតែម្ដងណាអញ្ចឹងកុំប្រកែកប្រកាន់ខ្ញុំអីណាខ្ញុំសុំទោសពុកម៉ែបងប្អូនទាំងអស់គ្នាផងដែលខ្ញុំនិយាយភាសាថាពួកអញ្ចឹងនឹងថ្ងៃក្រោយខ្ញុំមិនអោយមានពាក្យអស់នឹងចេញមកទៀតទេចាអញ្ចឹងវីដេអូនេះសុំពុកម៉ែបងប្អូនទាំងអស់គ្នាជួយshare ជួយ like ជួយ share ទៅឲ្យកូនខ្មែរបានឲ្យដឹងឲ្យច្រើនណាហើយខ្ញុំក៏អត់មានបំណងអត់មានបំណងពួកខ្ញុំក៏កូនខ្មែរខ្ញុំមិនកូនយូរទេគ្រាន់ថាខ្ញុំអត់បានរៀនអក្សរខ្មែរខ្ញុំមិនចេះអក្សរខ្មែរតែប៉ុណ្ណឹងមិនមែនថាខ្ញុំកូនយូរទេណាអញ្ចឹងបងប្អូនទាំងអស់គ្នាឈប់យល់ច្រឡំទៀតតើហើយខ្ញុំក៏បានតាមកាប៉ិតខ្ញុំគ្រាន់ឃើញព្រឹងព្រៀមក៏ខ្ញុំឡាយជាវីដេអូនិយាយបកស្រាយហើយនឹងការសុំទោសគ្រាន់ថាវែងតិចបងប្អូនពិបាកមើលឥឡូវខ្ញុំចេញវីដេអូខ្លីសុំទោសតែម្ដងខ្ញុំនៅនិយាយថាសុំទោសហើយសុំទោសទៀតសុំទោសហើយសុំទោសទៀតបើសិនជាខ្ញុំធ្វើខុសមែនហើយខ្ញុំទទួលស្គាល់ថាខ្ញុំនិយាយពាក្យហ្នឹងក៏វាខុសធ្ងន់ខ្លាំងដែរណាខ្ញុំទទួលស្គាល់សម្រាប់បងប្អូនទាំងអស់គ្នាស្ដាប់ហើយក៏ខឹងដែរខ្ញុំដឹងមិនមែនអត់ដឹងទេប៉ុន្តែក្នុងវីដេអូហ្នឹងតាមការពិតខ្ញុំឡាយលក់ហ្នឹងណាខ្ញុំចង់ផ្ដោតទៅលើបុគ្គលម្នាក់ណាប៉ុន្តែខ្ញុំជ្រុលមាត់និយាយទៅឡើងពួកអញ្ចឹងណាបងប្អូនអញ្ចឹងតុកឱកាសខ្ញុំកែខ្លួនម្ដងផងណាអញ្ចឹងខ្ញុំចង់ក្រោយមានអីមានតែអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលជួយ share វីដេអូហ្នឹងទេណាខ្ញុំអរគុណច្រើនហ្នឹងហើយចាជួយយីក៏ដូចម៉ែវាអាកពូតខ្មែរថោកទៀតនេះថោកខ្មែរ 70% ជាប់តកុកឯង